បាទទស្សនារូបភាព highlight សម្រាប់ការប្រកួតនៅក្នុងសប្តាហ៍ទី21រវាងក្រុមទាំងពីរបាទការប្រកួតធ្វើឡើងនៅក្នុងកីឡដ្ឋាន Start ចាស់បាទជាការប្រកួតបាននៅក្នុងសប្តាហ៍ទី21បាទការប្រកួតចាប់ផ្ដើមបាទគឺឱកាសច្រើនរបស់ក្រុមក្រសួងការពារជាតិបាទប៉ុន្តែធ្វើមិនបានសម្រេចប៉ុន្តែចំណុចត្រង់នេះអញ្ញាកដាផ្ដាល់បាល់បាទឌឺ11ម៉ែត្រជូនបាទក្រោយពីកំហុសនៅក្នុងតំបន់គ្រោះថ្នាក់ប៉ុន្តែអាំសវណ្ណរដ្ឋជួយបានបាទទសារពីការជួយរបស់អ្នកចាំទីនិងការបន្ថែមបន្តត្រឹកបុកនឹងបកគោលទីបាទបុកនឹងបកគោលជា2លើកបាទការសុទ្ធបន្ថែមមួយទៀតរបស់កីឡាករឈិនឈឿនបាទឈិនឈឿនអញ្ចឹងមិនមានក្របទេប៉ុន្តែឱកាសវាបកជាច្រើនលើច្រើនសារនៅតែក្រសួងកាត់ជិះមិនមានឱកាសបាយទៅជាមានឱកាសបាទគ្រូក្រុមបាល់ទាត់បាទគឺបខារីស្វាយៀងត្រង់ចំណុចត្រង់នេះនាទីទី45បូក1ទៅហើយបាទគឺខ្វៃក្បាលរបស់ណប់ដុល្លារជាអ្នកតែតនាំមុខក្នុងការប្រកួតវគ្គទី1ហើយភ្លៀងក៏ខ្លាំងក៏បានផ្អាកនៅក្នុងការប្រកួតនៅក្នុងដើមតង់ទី2បាទក្រោយដំណាក់ទឹកភ្លៀងដ៏ជោគជុំនេះក៏បានផ្អាកការប្រកួតបន្តសន្ធហើយក៏បានវិលវិញក៏មានឱកាសបាល់ពេញនឹងទីបាទរបស់ក្រុមបខារីស្វាយៀងប៉ុន្តែបខារីស្វាយៀងបាទគឺផ្លាត់ស្នៀតបាល់ពេញនឹងទីក៏មិនចំគោលដៅរបស់ខ្លួនដែរគឺបុកជាមួយនឹងបកគោលទីបាទគឺសោកស្ដាយមែនទែនបាទរបាទីតែម្ដងហើយថែមមួយជើងនេះក៏មិនចូលដូចគ្នាហើយលទ្ធផលនេះក៏បានរសាររហូតបាទដល់ចប់ការប្រកួតគឺមិនមានអ្វីប្រែប្រួលទេគឺបានបញ្ចប់ត្រឹមតែលទ្ធផល1ទល់នឹង0ដោយថ្មីក្បាលរបស់ណប់ដុល្លារក្នុងវគ្គទី1 45នាទីបូក1បាទ